ត្រឹមបន្ទុកប៉ុណ្ណេះប្រហែលជាមួយម៉ាត់យួតបានទេបងប្អូនណារោលចាប់ឥឡូវ មកហើយនេះជួលថ្នាក់ល្អមែនទែនឲ្យទៅជួយពីលើបាំងចូលកញ្ញាំស្រួចឲ្យមកអូហូបាកាសតើបាំងចូលសវីប៉ាសេឲ្យមកនេះវាយកាច់កកលេបងប្អូនហើយបាទឯងទីឲ្យគូនេះ ឥឡូវផ្លែសវី បាល់នេះចេញពីខាងខ្លួនតើឲ្យហើយហើយចូលកញ្ញាំឲ្យមកស្ដាំបងបារ៉ាត់មកហើយនេះពីលើបាំងពីរផ្លឹប ឥឡូវខ្ញុំមករីករាយទស្សនាការប្រកួតនៅលើទីលានបន្តទៀតបន្តចូលតំណក់ស្ដាំអាយ៉ាស្ទើឲ្យមក នេះអត់ឆ្លងទេអត់ឆ្លងទេបងប្អូនយើងហើយបាទ ឥឡូវយើងឃើញថាក្រុមសឹកធ្វើការនាំមុខវិញហើយប៉ាត់ពីលេអាមិនចាប់មកបន្តចេះគូនេះហើយផ្លែសវីពីខាងព្រីងឯកចូលតំណក់ស្នាប់យូ អូហូយ ចាក់លឿនណាស់បងប្អូនហើយបាទនេះគេហៅថាក្បាច់ពោះបាំងផ្លឹបទៅវិញឥឡូវបន្ទូឡើង10ស្មើមកវិញហើយសវីក្នុងការលើក ចេញទៅឲ្យបាល់នេះចូលកញ្ញាំអឲ្យមកស្រួចបំរ៉ាត់អូយ